យាយយោស្ខាបាលស្រស់ស្អាតណាស់ណែបើខ្ញុំហាយទឹកក្នុងដែរអត់បានចាប់ម៉ោងចាប់តកាមេរ៉ាចាប់នាទីអត់មាននាទីចាប់ទេចាប់ពីដើមទីមកដល់ចុះពីដើមទីមកមិនដឹងរឿងចាំចុះនេះនៅណាបងនេះមួយទៀតហ៎ចាំទៅទៀតម្នាក់ឯងសូមជម្រាបជូនថាជាមួយនឹងគូទី13គូទី13នេះគឺម្នាក់ឯងទេគឺមានតែជុំមួយប៉ុណ្ណោះចា៎អូនយឺនមែនយឺនមែនតែបុកតែមួយមួយទៅទៅទៅលូនទៅ